ជំរាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ទទួលស្ណារមកកាន Channel Tube Brother សម្រាប់រឿងថ្ងៃនេះផងដែរខ្ញុំបាទសូមលើកយករឿងមួយដែលមានចំណងចើងថាខុងហ្វូហុសលមកសម្រាប់ជូនបងប្អូនស្ដាប់ដែលរឿងមួយនេះខ្ញុំជឿជាក់ថាបងប្អូនយើងភាគច្រើនគឺធ្លាប់បានទស្សនារួចមកហើយដែលជារឿងចិនដ៏ល្បីខ្លាំងមួយដែរដែលតួឯងនោះគឺជាលោកតិនហ្វីហើយនឹងមានការចូលរួមសម្ដែងពីតារាចិនល្បីៗជាច្រើនអ្នកផងដែរចង់ដឹងថាតํานานសាច់រឿងល្អមើលនិងកំ pl ាយយ៉ាងណានោះសូមចូលរួមទស្សនាជាមួយខ្ញុំ ទាំងអស់គ្នាសាច់រឿងត្រូវបានចាប់ដ้ามឡើងជាមួយនឹងពួកជើងកាំងមួយក្រុមដែលពួកនឹងបានទៅរករឿងនៅក្នុងប៉ុសប៉ូលីសដោយសារតែពួកប៉ូលីសបានចាប់នារីដល់ស្រស់ស្អាតម្នាក់បន្ទាប់ពីពេលប៉ូលីសម្នាក់ដែលចាប់នារីនោះហើយពួកគេក៏ដើជិញ្ចទៅវិញយ៉ាងរំភើយគឺគ្មានប៉ូលីសណាម្នាក់ហ៊ានមកខត់ពួកគេនោះទេនៅពេលដែលពួកគេជិញ្ចមកដល់ខាងក្រៅក៏ឃើញថាវាស្ងាត់យ៉ាងខ្លាំងពួកគេក៏ដឹងថាមានរឿងមិនស្រួលកើតឡើងហើយរួចពួកគេក៏ចងរត់ចូលក្នុងប៉ុសប៉ូលីសវិញតែក៏មានប ភ្លាមនោះក <Dartmouth> ្រំពុធៅដែលមានគ្នាយ៉ាងច្រើនក៏មកពាត់ពួកគេទាំងសងខាងតែម្ដងហើយបរស់ម្ញិកក៏ផ្ទើយ៉ាងបាញ់កំជ្រួញឲ្យសញ្ញាទៅមេរបស់គេដើម្បីសុំជំនួយលោកបងសុំដែលជាមេក្រុមរបស់ក្រំពុធៅនេះក៏ចេញមកនិយាយថាពេលនេះគ្មាននរណាហ៊ានមកជួយពួកឯងទេភ្លាមនោះកូនចៅរបស់ក្រំពុធៅក៏គប់ដាច់ជើងរបស់ជើងកາງម្ញិកចំណែកលោកបងសុំវិញក៏រាំបណ្ដើកាប់បណ្ដើទៅលើពូអស់នោះឲ្យស្លាប់ខ្ទេច នារីម្នាក់នៅខាងក្នុងនោះក៏ព្យាយាមសុំអង្វរឲ្យទុកជីវិតលបងសុំយើងនឹងក៏ថាខ្ញុំមិនសម្រាប់មនុស្សស្រីទេតែក្រន្តើនារីនោះដើចេញបានបន្តិចគាត់ក៏បានសម្រាប់អ្នកចៅដរដ ael នៅក្នុងទីក្រុងនេះប៉ូលីសមិនសូវជាមានអំណាចប៉ុន្មានទេក្រមដែលមានអំណាចបំផុតគឺជាក្រមពូថៅនេះឯងសាច់រឿងក៏បានកាត់ចូលមកក្នុងភូមិក្រីក្រមួយដែលនៅទីនេះគឺត្រូវបានគ្រប់គ្រងដោយបដិប្រពន្ធមួយគូដែលយើងអាចហៅពួកគាត់ថាជាមេភូមិទៅព្រោះដូចជាអត់មានបញ្ជាឈ្មោះទេ ແມ່ភូមិប្រុសហ្នឹងគឺជាមនុស្សដែលចូលចិត្តលួចញ៉ៃស្រីណាស់ចូលចិត្តមានស្រីខាងក្រៅអ៊ីចឹងណាតែបងនិយាយពីប្រពន្ធគាត់វិញគឺថាកាចខ្លាំងមែនទែនអ្នកភូមិនៅទីនេះសុទ្ធតែជាអ្នកក្រៃក្រោតែពួកគេមិនដ ਾਇ ខ្ជិលក្នុងកិច្ចការងាររបស់ពួកគេនោះទេថ្ងៃមួយជាងកាត់សក់ម្នាក់កំពុងតែងូតទឹកក៏ស្រាប់តែដាច់ទឹកភ្លាមៗគេក៏ស្រែកហៅអ្នកស្រីແມ່ភូមិឲ្យចូលមកមើលគាត់ក៏ចូលមកបណ្ដើចៃបណ្ដើតែការម្នាក់នោះដោយសារតែម្នាក់ហ្នឹងវាបានបងលួយថ្លៃផ្ទះហើយគាត់ក៏ប្រាប់ថា គាត់បានបាត់ទឹក4ថ្ងៃក្នុងមួយសប្តាហ៍ដោយសារតែគ្រុបគ្នាមិនដ ਾਇ បានបងលុយឲគាត់នោះទេគាត់ក៏ដាវជេររាល់គ្រុបគ្នាពេញនឹងឯងហើយចុងក្រោយក៏មកផ្ទះជាងកាត់សក់នោះមួយថ្ងៃទៀតពេលដែលឡើងទៅខាងលើវិញគាត់ក៏បានឃើញថាប្តីរបស់គាត់កំពុងតែញ៉ៃស្រីទៀតហើយគាត់ក៏បានចាប់ប្តីមកវ៉ៃឡើងរង្កើផ្ទះហើយក៏បោះចิ้งតាមបង្អួចទៀតមើលហើយគ្នាយើងនេះប្រពន្ធកូនពឹកឈុតបន្ទាប់តុនហ្វីដែលនៅក្នុងរឿងនេះគាត់មានឈ្មោះថាសਿੰងគាត់ក៏បានបដិមោភូមិនេះជាមួយនឹងមិត្តភក្តិរបស់គាត់ដែលមានឈ្មោះថាបូន ពួកគេមកដល់ភ្លេមក៏បានតររឿងជាងកាត់សក់នៅពេលដែលជាងកាត់សក់កាត់សក់ឲ្យពួកគេបានស្អាតពេកអ្នកទាំងពីរក៏រករឿងទៀតគឺថាចង់ដឺតកាន់ជាងកាត់សក់នឹងណាបូនក៏ដោះអាវបង្ហាញសាច់យ៉ាងគូឲ្យខ្លាយរបស់គេជាមួយនឹងស្នាមសាក់រូបពុទ្ធហើយចេញមកដែលគេចង់បញ្ជាក់ថាគេគឺជាសមាជិកក្រុមពុទ្ធហើយសិងក៏កំរាមយកលុយពីជាងកាត់សក់នោះថាបើមិនជាមិនព្រមឲ្យទេគេនឹងហៅក្រុមពុទ្ធហើយនឹងមករករឿងថែមទៀតតែជាងកាត់សក់មិនព្រមឲ្យទេហើយនិយាយថា ព្រះមេនោះអ្នកភូមិក៏បាននាំគ្នាមកប៉តសិងហើយនិងបូនតែសិងគេមិនខ្លាចទេគេនៅតែឌឺដ odal ហើយក៏បានហៅស្ត្រីមេអ្នកឲ្យមកវិញគេមួយដៃស្ត្រីនោះក៏បានដាក់មួយដៃយ៉ាងធ្ងន់ដែលធ្វើឲ្យគេក្អួតឈាមគេក៏បានឲ្យស្ត្រីនោះទៅវិញហើយក៏ងាករកមើលនរណាដែលខោយគេក៏ឃើញបរោះវិញតាមមេអ្នកតែគាត់ក៏បានដើរចេញមកជាមួយនឹងសាច់ដុំយ៉ាងធំសិងក៏ប្រាប់ឲ្យបានហើយទៅវិញទៅហើយក៏ហៅកូនខ្មែងមកដង កូនខ្មែងនោះឃើញតែទៅចឹងទេប៉ុន្តែជាញមកសាច់គឺ THOM យើង admin ទៀតគឺថាឡើងកងកងតែម្ដងហើយចុងក្រោយសិង្ខគេក៏បានដើរចាញ់តែជាងកាត់សក់ក៏បានហើមេភូមិស្រីមកដល់គាត់មិនទុកយូរទេគាត់ក៏បានវៃសិង្ខនឹងដាក់យកដាក់យកតែម្ដងទោះជាសិង្ខគេព្យាយាមកំរាមប្រាប់ឈ្មោះក្រមពុ th ៅយ៉ាងណាក៏ដោយគេក៏បានដុតផាវដើម្បីហើក្រមរបស់គេមកតែពេលបោះផាវទៅក៏ត្រូវចំមួករបស់មេក្រមរងឡើងឆេះខ្ទេចតែម្ដងគ្រាន់តែក្រមពុ th ៅដើរមកមេក៏ងងឹត សិង្ហក៏ប្រាប់ក្រុមរបស់គេឲ្យជួយទៅຈັດការជាមួយមីភូមិស្រីមីភូមិស្រីក៏ក៏ធ្វើជាងើយមើលលើមេឃហើយនិយាយថាខ្ញុំប្រញាប់ទៅសាខាអៅរួចក៏ក៏បានរត់យ៉ាងលឿន lang ទៅលើផ្ទះដណ្ប់ភួយបាត់ទៅមីក្រុមរងក៏ចង់ຈັດការជាងកាត់សក់ចោលតែភ្លាមនោះក៏មានកម្លាំងមួយ veio គេឲ្យប៉ាងចូលទៅក្នុង thong បាត់កូនចៅក៏បាននាំគ្នារត់ទៅមើលហើយមីក្រុមរងក៏ប្រាប់ឲ្យប្រញាប់ហៅគ្នាមកថែមបន្តិចក្រោយមកអ្នកភូមិទាំងអស់ក៏ត្រូវក្រុមបោថៅចាប់គំរាមសមាជិកក្រុមមេអ្នក ក៏ចាក់សាំងលឺស្ត្រីជាមួយនឹងកូនរបស់គាត់ហើយលោកបងសុំក៏គម្រាមសួររងអ្នកដែលបានវេយមីក្រមរងបើមិនជាមិនព្រមចេញមកទេគេនឹងដុតស្ត្រីនោះចោលគាត់ក៏បានបោះដាក់កេះទៅតែក៏ត្រូវបាររម្ម្នាក់ឈ្មោះគូលីចេញមកចាប់ជាប់ហើយគេក៏ប្រាប់ថាគេនឹងហើយគឺចេញអ្នកវេយមីក្រមរងនោះក្រមពុថាវក៏បាននាំគ្នាចូលវេយជាមួយគូលីតែពួកគេគ្មាននរណាអាចវេយចូលសោះបាររម្ម្នាក់ទៀតក៏ចេញមកជួយគូលីដែរគាត់ គឺពាកកងដៃដូចសៀងឈីអញ្ចឹងតែកងដៃរបស់គាត់គឺមានចំនួនច្រើនជាងបារោម្នាក់ទៀតដែលជាអ្នកដុតนมក៏ចេញមកជួយដែរពួកគេទាំងបីគឺមានក្បាច់កូនខ្លាំងណាស់ក្រុមពុទ្ធាវមិនអាចធ្វើអ្វីពួកគេបាននោះទេចុងក្រោយពួកគេក៏សម្រេចចិត្តដកថយទៅវិញយុបឡើងស៊ីងហើយនឹងបូនក៏ត្រូវចាប់ចងរើសសារទៅពួកគេបានបំលំខ្លួនធ្វើជាមនុស្សរបស់ក្រុមពុទ្ធាវហើយធ្វើឲ្យខូចកិត្តិយសក្រុមពុទ្ធាវដោយសារតែត្រូវໄວចាញ់អ្នកភូមិនោះទៀតលោកបងសុំក៏ប្រាឲ្យកូនចៅសំឡាប់អ្នកទាំងពីរចៅ តែពេលដែលគពុថាវទៅសិង្ខក៏បានប្រៅចំណែងគេនឹងដើម្បីស្រាយចំណងគេក៏បានកិច្ចចិញ្ចឹមពីបុថាវបានទៀតហើយក៏បានជួយបូនឲ្យរួចខ្លួនដូចគ្នារួចគេក៏បានសុំលបងសុំឲ្យផ្ដល់ឱកាសឲ្យគេដើម្បីចូលក្រុមផងព្រោះក្តីសម័យរបស់គេគឺចង់ធ្វើជាចិញ្ចាំងកាងម្នាក់លបងសុំក៏បានថាបើចង់ចូលក្រុមពួកឯងទៅសម្រាប់មនុស្សឲ្យបានម្នាក់សិនទៅព្រោះមនុស្សអក្រក់ទៅបើចូលក្រុមនេះបានសិង្ខក៏មកអង្គុយកិត្តគ្នាជាមួយបូនថាគូតែសម្រាប់អ្នកណា គេក៏ចង់សម្រាប់មេភូមិស្រីចៅនិងពូអ្នកភូមិទៀតបូនក៏បានថាពូយើងគ្មានចេះស្អីផងទៅសម្រាប់គេមិនបានបើពូនឹងខ្លាំងខ្លាំងសឹងអីហើយនឹងសិងគេក៏ស្រមៃអំពីការដែលគេនៅតូចពេលនោះមានបរោះអណ ாத ាម្ដ냐មកនិយាយប្រាប់គេថាមុខមាត់និងរូបរាងរបស់គេស័កសមជាមួយក្បាច់គុនកងហ្វូណាស់ហើយគាត់ក៏បានយកសភើក្បាច់គុនបាត់ដៃព្រះមកលួចឲ្យសិងទៀតគេក៏យកលុយសំសម្ទាំងអស់របស់គេ ដែលលុយសន្សំទាំងអស់ហ្នឹងពីមុនមកគេគិតថានឹងយកទៅរៀនដើម្បីខ្លាចតែជាគ្រូប៉េតប៉ុន្តែពេលនេះគេបានយកលុយទាំងអស់នោះទៅទិញសិភើក្បាច់គុនមួយនេះគេគិតថានៅពេលដែលគេទិញសិភើនេះហើយគេនឹងអាចចេះក្បាច់គុនអញ្ចឹងណាគេក៏មើលសិភើនោះហើយព្យាយាមហាត់រាល់ថ្ងៃពេលមួយគេឃើញជើងកາງមួយក្រុមវ័យធ្វើបាបក្មេងស្រីម្នាក់គេក៏ចូលទៅជួយតែក៏ត្រូវបានពួកនោះវាយហើយសារចំអកទៅកាន់ភាពល្ងងខ្លៅរបស់គេទៀតដែលគិតថាគេអាចរៀនក គឺព្រោះតែចង់បញ្ជាក់ថាគេពិតជាចង់ខ្ល ਾਇ តជាជើងកາງម្នាក់ខ្លាំងណាស់នាយរួចពួកគេក៏ឃ្លានហើយក៏ទៅលួចការ៉េមពីកន្លែងរបស់អ្នករីម្នាក់ដែលមានឈ្មោះថាហ្វុងពេលដែលរត់គេចនោះគេក៏បានធ្វើមុខដឹងដាក់ហ្វុងទៀតដោយគេបានដឹងថាហ្វុងនេះគឺជាក្មេងស្រីម្នាក់ដែលគេបានជួយការពារតូចនោះទេស្អីឡើងមេភូមិស្រីក៏បានស្ដីឲ្យអ្នកខ្លះហានទាំងបីនៅក្នុងភូមិនោះថាម៉េចបានជាមិនប្រាប់គាត់ថាពួកគេចេះក្បាច់គុណហើយឥឡូវនេះមានបញ្ហាធំហើយព្រោះតែពួកគេបាន អ្នកភូមិប្រកាសជាលែងបានសកហើយពូអ្នកភូមិក៏បាននាំគ្នានិយាយម្នាក់មួយម៉ាត់ម្នាក់មួយម៉ាត់ទៅកាន់꽌ហើយមីភូមិស្រីក៏ស្រែកមួយទំហឹងដែលធ្វើឲ្យប្រេះកៅចំណែកក្រុមគ្នាក៏បាត់ត្រជាកហើយស្ងាត់ទាំងអស់តែម្ដងពេលនោះសិង្ហហើយនឹងបូនក៏ពូននៅម្ខាងដើម្បីលួយសម្រាប់មីភូមិស្រីតែពេលដែលគេគប់កំបាត់សិង្ហក៏គប់ត្រូវចិញ្ចឹងហើយឡងទៅស្មាខ្លួនឯងវិញបូនក៏អ្នកគប់ម្ដងហើយនៅពេលដែលគេគប់នឹងគេក៏បានគប់ត្រូវស្មារបស់សិង្ហម្ខាងទៀតហើយកំបាត់ចុងក្រោយបូនក៏ដើរខិតទៅខាងមុខបន្តិច ហើយគេក៏អាចគប់ត្រូវមេភូមិស្រីតែគេគប់ទៅតែដងកំបុតបំណោះព្រោះថាផ្លែកំបុតនឹងគឺត្រូវបានចាប់ជាមួយនឹងដៃរបស់សិង្ហទៀតគេក៏មើលរបួសហើយគេក៏បានដកកំបុតនោះចេញមកសិង្ហក៏បានស្រែកថាឈឺហើយគេក៏ញុកកំបុតនោះចោលទៅវិញកម្លាំងនឹងឲ្យទៅមើលគឺដឹងថាសើចហ្មងនៅពេលដែលមេភូមិស្រីមើលឃើញពួកគេបូនក៏លឹកត្រង់មួយដែលក្នុងត្រង់នោះសត្វតែពោះគេក៏ចង់គប់វាទៅទៀតតែវាក៏បានធ្លាក់ពោះនឹងពេញខ្លួនរបស់សិង្ហកម្លាំងនឹងស បួនក៏ប្រាប់ឲ្យហូចទៅព្រោះគេក៏ថាពោះប្រកបជាមិនធ្វើអ្វីទេនៅពេលដែលឮសម្លេងហូចសិងគេក៏បានហូចតាមហើយក៏ត្រូវពោះថើបមកទាំងសងខាងតែម្ដងមេភូមិស្រីក៏ចាប់តាមដេញតាមពួកគេហើយពួកគេក៏រត់បំបាយផ្លើគ្នាគាត់ក៏ដេញតាមសិងពេលនោះពួកគេគឺរត់លឿនដោយជិះម៉ូតូអញ្ចឹងតែសិងគេមានព្រៀបឈៀងឬសារតែកំបတ်ជាប់ស្មាគេនឹងអាចប្រើសម្រាប់មើលក្រោយដោយកញ្ចក់អញ្ចឹងចុងក្រោយពេលដែលមានឡានមួយបាក់មកពីមុខសិង ਸਿੰਘ គេក៏បានក្រាបទៅខាងក្រោមចំណែកមេភូមិស្រីវិញក៏កោះទៅខាងលើបងបិលគ្រូនយ៉ាងឡយហើយក៏ត្រូវបុកជាមួយនឹងផ្លាកបដានៅតាមផ្លូវហ្នឹងសន្លប់បាត់ទៅដែលធ្វើឲ្យ ਸਿੰਘ មានឱកាសគេចចេញពីទីនោះបានយ៉ាងសវត្ថិភាពតែបើរឿងរបោះវិញมันបាយនយតែម្ដងព្រឹកស្អែកឡើងបូនក៏ឆ្ងល់មែនតើហេតុអ្វីបានជា ਸਿੰਘ មិនស្លាប់ហើយថែមទាំងអាចជាឡើងវិញបានយ៉ាងលឿនទៀតពេលនោះពួកគេក៏បានឃើញបរោះខ្វាក់ពីរនាក់កំពុងស្ពេរបស់យ៉ាងធំមួយ តាមប៉ុតទៅបរោះខ្វាក់ទាំងពីរនេះគឺជាអ្នកកពួរក្បាច់គុណដែលត្រូវបានលោកបងសុំនឹងជួលឲ្យមកសំឡាប់អ្នកខ្លាំងទាំងបីនៅក្នុងភូមិនោះយុបឡើងបរោះខ្វាក់ទាំងពីរនោះក៏ចូលមកដល់ក្នុងភូមិហើយគូលីក៏ត្រូវបានគេសំឡាប់បានយ៉ាងស្រួលបរោះខ្វាក់ម្នាក់ទៀតក៏ចូលទៅក្នុងបន្ទប់ໄວគ្នាជាមួយនឹងបរោះដែលប្រើកងគេໄວមិនឈ្នះបរោះដែលប្រើកងនោះទេតែពេលចេញមកដល់ខាងក្រៅគេក៏មានគ្នាពីរនាក់ហើយក៏មានប៉ុនពិឃាតរបស់គេនឹងជាជំនួយទៀតអ្នកទាំងពីរក៏ប្រើប៉ុនពិឃាតនោះໄວប្រហារ ហើយបារោះម្នាក់ទៀតក៏ចេញមកជួយដែរតែទោះបីជាប្រឹងយ៉ាងណាក៏មិនអាចទប់ទល់ជាមួយនឹងប៉ិនពីខេរបស់បារោះខ្វាក់ទាំងពីរនោះដែរនៅពេលដែលអ្នកទាំងពីរនោះប្រកក្បាច់ចុងក្រោយមេភូមិស្រីក៏ស្រែកមួយទំភឹងទប់ជាមួយនឹងកម្លាំងប៉ិនរបស់ពួកគេហើយមេភូមិប្រុសក៏ចាប់ពួកគេពីក្រោយនឹងវៃបំបាក់ប៉ិននោះចោលរួចក៏ក្រវីពីអ្នកនឹងរហូតដល់ចេញជារូបថៃជីពួកគេក៏ប្រញាប់ជួចជុលប៉ិនឡើងវិញដើម្បីប្រយុទ្ធបន្តតែសម្ RAIT រជ្ជស័យរបស់មេភូមិស្រីក៏បានធ្វើឲ្យពួកគេ ផ្ទះទាំងមួយខាងហើយរបូតខៅអើអស់ទៀតពួកគេក៏អង្វរແມ່ភូមិស្រីឲ្យទុកជីវិតហើយក៏បានវេជញបាត់ទៅແມ່ភូមិស្រីក៏បានចូលទៅក្នុងឡាររបស់លោកបងសុំហើយធ្វើសញ្ញាថាថ្ងៃក្រោយក៏មានរញ៉ែងរញ៉ៃទៀតក្រោយមកអ្នកភូមិក៏បានរៀបចំសាកសពទាំងក្រំបរិមិម្នាក់ដែលនៅសល់ដងហាមចុងក្រោយក៏សរសើរពីភាពអស្ចារ្យរបស់ແມ່ភូមិទាំងពីរហើយក៏បានខ្ចោស្លាប់បាត់ទៅអ្នកទាំងពីរក៏ពញុលទៅកាន់អ្នកភូមិថាពួកគេចង់រស់នៅបែបសមាញ់ដោយសារតែកូនប្រុសរបស់ពួកគេគឺស្លាប់ព្រោះតែក្បាច់កូននេះឯង ជាងកាត់សក់ក៏សុំហាត់ក្បាច់គុនតែແມ່ភូមិទាំងពីរមិនទទួលទេព្រោះត្រូវការចំណាយពេលយូរខ្លាំងណាស់ទើបអាចខ្លាចជាអ្នកខ្លាំងបានម្នាក់នោះក៏ធ្វើកាយវិការអួតអម្បេកក្បាច់គុនរបស់គេហើយក៏ត្រូវមួយដៃសំណប់បាត់ទៅស្អីឡាងសិង្ហហើយនឹងបូនក៏ទៅប្លន់ហ្វុងដែលជានារីលក់ការ៉េមនោះពេលដែលពួកគេចង់ chainId មកវិញនាងក៏យកស្កល់ក្របដែលនាងបានຕົកជាច្រើនឆ្នាំ chainId មកហើយក៏បានឲ្យទៅកាន់សិង្ហមើលនាងគឺជាមនុស្សកោតទេហើយក៏ព្យាយាមធ្វើកាយវិការបញ្យលថា แหนងគឺជាខ្មែងស្រីមេញដែលត្រូវបានសិង្ហជួយការពីនៅខ្មែងតែសិង្ហគេមិនខ្វល់នោះទេក៏គ្រវេះស្កកក្រំនោះចូលបាត់ទៅពេលរត់បានបន្តិចគេក៏គិតថាជីវិតរបស់គេគឺអត់បានការខ្លាំងណាស់រួចគេក៏បានប្រគល់លុយទាំងអស់ទៅឲ្យបូននឹងបានដេញគេចេញឲ្យตลอดទៅស្រុកវិញទៅព្រោះថាដើរតាមគេបន្តទៀតគឺគ្មានបានការទេបន្ទាប់មកក្រុមភូថៅក៏បាននាំសិង្ហទៅជួបលោកបងសុំហើយគាត់ក៏ប្រើគេឲ្យធ្វើកិច្ចការពិបាកមួយព្រោះវាគឺជាចំណេះរបស់គេស្រាប់ គឺទៅរំដោះគម្ពូលខេតកតដល់កាយសាហាវម្នាក់ឲ្យឆេងពីគុករេខារបស់ឡបងសុំក៏ឲ្យផែនទីទៅស៊ីងហើយគេក៏ប្រញាប់ទៅរំដោះបារោះនោះបន្ទាប់ពីឆ្លងកាត់ឧបសគ្គជាច្រើនហើយគេក៏ចូលដល់ក្នុងបន្ទប់តែនៅក្នុងនោះគឺមានតែបារោះនៅចាំអ្នកបំណោះគាត់មានឈ្មោះថា Mr. Beast តែមិនមែន Mr. Beast YouTuber យ៉ាងទេស៊ីងកនំគាត់ទៅបន្ទាយរបស់ក្រុងបុថៅហើយពួកគេមិនជឿថាគាត់គឺជាគម្ពូលខេតកតទេគេក៏សួរថាត្រូវការលុយប៉ុន្មានដើម្បីសម្រាប់មនុស្ស 꽌꽌កថាលុយมันសំខាន់ទេសំខាន់គឺចង់ប្រកួតជាមួយដៃគូដែលខ្លាំងលបងសុំក៏មិនជាជាទៅលើ꽌នោះទេ꽌ក៏បានប្រៅឲនចាររបស់꽌នឹងវេទកម្ម Mr. Beast Mr. Beast ក៏ក៏អង្គុយឲវេទាំងញញឹមរួចក៏បានចាប់កំភ្លើងហើយប្រ숑ក្បាលបាញ់ខ្លួនឯងហើយយកតែម៉ារីម២បំណងដើម្បីចាប់ក្របរួចក៏បាននិយាយពីដែលអ្នកចូលចិត្តលេង Mobile Legend ប្រកួតជាធ្លាប់លើហើយគឺ clear របស់ Chou Interval of Kung Fu Speed defines the winner ដែលមានន័យថានៅក្នុងពិភពរបស់កុងហ្វូល្បឿនគឺអាចកំណត់អ្នកឈ្នះបានបានន័យថាបើអ្នកណឹងរหัสរហូនហើយកាន់តែលឿននោះអ្នកណឹងប្រកាសជាមានឱកាសក្នុងការឈ្នះការប្រជែងក្រុមពូថៅទាំងអស់ក៏ភ្ញាក់ផ្អើលហើយក៏មានអារម្មណ៍ថាខ្លាចគាត់ដែរពួកគេគ្រប់គ្នាក៏នាំគ្នាអោនក្បាលគោរពគាត់មីស្ទ័រប៊ីក៏ប្រើកម្លាំងចិត្តរបស់គាត់ដើម្បីទម្លុះចិញ្ចាំងហើយក៏ឃើញថាមេភូមិទាំងពីរក៏កំពុងនៅទីនេះដែរពួកគេក៏ចុះទៅនិយាយគ្នាបន្តិចបន្តួចហើយក៏ចាប់ផ្តើមការប្រយុទ្ធ អ្នកទាំងពីរនោះផ្ទុយយឹមវ៉េយ៉ាងណាក៏មិនអាចធ្វើឲ្យមីស្ទ័រប៊ីមានរបបសំ័យតែបន្តិចដែររួចមីស្ទ័រប៊ីគាត់ក៏ចាប់ដំវ៉េអ្នកទាំងពីរឲ្យមានរបបពេញខ្លួនហើយបើទោះបីជាប្រើសម្ដែងរាជសិ័យមួយតម្រឹឹងទៅកាន់មីស្ទ័រប៊ីក៏គាត់គ្មានបញ្ហាអ្វីដែរមេភូមិទាំងពីរនឹងក៏ត្រូវបានមីស្ទ័រប៊ីវ៉េជាបន្តបន្ទាប់រហូតដល់មេភូមិស្រីប្រើជួងមកជេរឲ្យគាត់ក៏បានប្រើសម្ដែងរាជសិ័យរបស់គាត់បូកផ្សំជាមួយនឹងជួងនោះបង្កើតបានជាសម្លេងឲ្យស្រួយស្រាវដែល ប៉ុន្តែតាមពិតទៅនេះគឺជាល្បៃរបស់ Mr. Beast គាត់ក៏ប្រកអវត្តសម្ងាត់វេប្រហាទៅលើមីភូមទាំងពីរអ្នកហើយពួកគេក៏បានចាប់ក្លេនេះជាប់ពេញនឹងតែម្ដងលោកបងសុំក៏បញ្ជាឲ្យសិង្ហយោដំបងទៅវេអ្នកទាំងពីរនោះសម្រាប់ចោលហើយដោយសារតែគាត់និយាយច្រើនពេកសិង្ហក៏វេក្បាលគាត់ជំនួសវិញទៅរួចគេក៏បានដៅទៅវេក្បាលរបស់ Mr. Beast ដែលធ្វើឲ្យគាត់ខឹងយ៉ាងខ្លាំងហើយក៏រើចេញពីអ្នកទាំងពីរនោះមកវេសិង្ហវិញគាត់បានវេគេលង់ផុងក្បាលចូលក្នុងដី ហើយគេក៏នៅតែរកកំទេចជ្រើមកវៃតបតតវិញទៀតពេលដែល Mr. B ភ្លេចខ្លួនមេភូមិទាំងពីរក៏លួចនាំសិង្ហរត់ចេញពីកន្លែងបានសម្រេចលបងសុំក៏ខឹងយ៉ាងខ្លាំងដែលធ្វើឲ្យពួកនោះរត់រួច Mr. B ក៏ធន់ដែរនឹងការរអ៊ូរបស់លបងសុំហើយគេក៏បានដាក់មួយដៃដែលធ្វើឲ្យលបងសុំនឹងស្លាប់បាត់ទៅប្តីប្រពន្ធទាំងពីរក៏បានយកសិង្ហមកព្យាបាលដោយប្រើវិធីបុរាណផ្សេងៗបងរោមជាមួយនឹងសមត្ថភាពអាចជាលឿនផងនោះគេក៏អាចជិះឡើងវិញបានយ៉ាងឆាប់រហ័ស Mr. B ក៏បាននាំក្រុម សិង្ហកត់កឲ្យប្រដៃប្រពន្ធនោះសម្រាប់ឲ្យគេក៏បានជិញមកຈັດការជាមួយនឹងពួកហ្នឹងពេលនេះมันដឹងថាមកពីមូលហេតុអ្វីនោះទេសិង្ហគេក៏អាចប្រើក្បាច់គុនដែលធ្លាប់រៀនការពីខ្មែរចេញមកបានហើយក៏ប្រយោជន៍ជាមួយនឹងកូនចៅក្រមពុថៅជាច្រើនយកឈ្នះពួកគេបានពេលដើរទៅជិត Mr. B គេក៏លើកគាត់មួយដៃឲ្យប៉ើងពួកគេក៏បានចុះមកអ្វីគ្នាយ៉ាងសាហាវ Mr. B ក៏មិនចាញ់ក្បាច់កងកែបដែលជាក្បាច់កំពូលរបស់គាត់ហើយក៏បុកសិង្ហជាច្រើនដងរហូតដល់គេប៉ាំងទៅលើពពកពេលនោះគេក៏ខឹងព្រលឺព្រះអតិថិជន នឹងបាននៅខឿនក្បាច់គុនបាត់ដៃព្រះយូលាយហើយគេក៏បានប្រើកម្លាំងពីក្នុងខ្លួននឹងបូកផ្សំជាមួយនឹងក្បាច់គុនបាត់ដៃព្រះយូលាយនោះសង្កត់មកលើមីស្ទ័រប៊ីសឲ្យដេកស្ប៉ាបមីស្ទ័រប៊ីសក៏សំចោះចាញ់ហើយចង់ប្រើក្បាច់ចាស់ទៀតហើយគឺប្រើវត្តសំងាត់គេហ្នឹងហ ó តែលោកនេះគឺมันអាចទៅរួចទេស៊ីងក៏វេឲ្យគាត់មើលមីដៃទៀតហើយគាត់ក៏សំយកស៊ីងធ្វើជាគ្រូចំក្រោយស៊ីងនិងបូនក៏បើកហាងស្កក្រប់យ៉ាងថុំមួយហើយស៊ីងក៏បានជូកគ្នាជាមួយនឹងហ្វុង ចុងក្រោយយើងក៏បានឃើញបរិសុទ្ធអាណាថាដែលធ្លាប់បញ្ចូលបញ្ចូលឲ្យស៊ីងតេងសភើកားពីខ្មៃនោះគាត់ក៏កំពុងតែបញ្ចូលបញ្ចូលខ្មៃស្រីម្នាក់ឲ្យតេងសភើរបស់គាត់ទៀតហើយហើយសិរិរងក៏ត្រូវបានកាត់ចប់ត្រឹមនឹងទៅសូមអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូមួយនេះរហូតដល់ទីបញ្ចប់យើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាយបាយ